បាទសួស្តីអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទវីដេអូនេះខ្ញុំចង់បង្ហាញបញ្ជាក់បាទឲ្យបងប្អូនកាន់តែច្បាស់កន្លែងបាទដាក់បាវជាកេះនេះបាទអញ្ចឹងកុំឲ្យខាតពេលយូរបាទបងប្អូនគ្រាន់តែបាទคลิกលើវាមកបាទឧទាហរណ៍ខ្ញុំដោះវាវិញណាបងប្អូនបាទខ្ញុំคลิกម៉ៅស្ដាំហើយបាទបាទបងប្អូនជ្រើសរើសយកពាក្យ format cell នេះបាទបន្ទាប់មកអ្នកទាំងអស់គ្នាបាទគឺកន្លែងនេះគឺឈរនៅលើ number បាទកន្លែងនេះ alignment font បាទ border បាទ fill protection បាទអញ្ចឹងណាបងប្អូនបាទអញ្ចឹងយើងយក number នេះមកហើយបងប្អូនបាទជ្រើសរើសយកពាក្យបាទ custom បាទបន្ទាប់ពីយើងយកពាក្យ custom ហើយកន្លែងនេះដែរបាទបើសិនយើងចុចលើ general នេះហើយបន្ទាប់មកយើងបាទចុចនៅលើពាក្យ OK បាទវានឹងសូតែចំនួនបាទនៃតម្លៃនេះទេគឺអត់មានអក្សរខាងក្រោយទេបាទអញ្ចឹងហើយយើងចូលទៅបាទកន្លែងហ្នឹងដើម្បីដាក់វាបាទយក custom ហើយបងប្អូនអាចបាទវាយនីតិនេះបាទយើងអាចបើកថ្មីកណ្ដោមកបងប្អូនបាទវាយបាវបាទយើងបិទថ្មីកណ្ដោវិញមកអធិស្ឋានបាវបាទហើយតើបងប្អូនបាទ enter មកបាទវានឹងចេញបាទបាវទាំងអស់ហើយបើសិនជាកន្លែងនេះយើងចង់ដាក់កេះបាទយើងចូលបាទ edit វាបន្តិចមកបាទកន្លែងនេះកន្លែងនេះបងប្អូនដោយសារយើងធ្លាប់បានដាក់អញ្ចឹងណាខ្ញុំធ្លាប់បានដាក់អញ្ចឹងវានៅសូនៅកន្លែងនេះអញ្ចឹងគ្រាន់តែបងប្អូនបាទចុចលើពាក្យលើនេះហើយបាទយើងអូខេមកហើយកន្លែងនេះនឹងបង្ហាញជាកេះកន្លែងនេះក៏ដូចគ្នាបាទយើងចូល format cell ដែរបាទយើងយក general and cache នេះមកបាទចុចទៅប៉ុណ្្នឹងបងប្អូនបាទឧទាហរណ៍មួយទៀតបងប្អូនបាទគឺឧទាហរណ៍កន្លែងនេះឧទាហរណ៍ 10000 រៀលតម្លៃ 10000 រៀលចា៎បាទ 10000 រៀលអញ្ចឹងបងប្អូនចង់ដាក់រៀលនៅខាងក្រោយបាទយើងคลิกលើនឹងមកយក format cell បាទជាស្រ័យបាទនេះវាជាប់បាវយើងយក format cell មកយក number បាទ custom បាទកន្លែងនេះគឺនេះបងប្អូនអាចคลิกនៅលើនេះក៏បានឬក៏បងប្អូនបាទយើងលុបវាទៅបាទយើងវាយត្រង់ជ្រូកមកបាទត្រង់ជ្រូកហើយបាទយើងវាយត្រង់ជ្រូកទាំងអស់ចឹងក៏បានបាទដក clear មួយយើងបាទឃើញកណ្ដោបាទយើងវាយរៀលនេះបាទយើងបិទមិញកណ្ដោវិញមកហើយយើងបាទអូខេចឹងកន្លែងនេះចេញបាទចេញ 10000 រៀលចឹងទៅបើសិនជាបងប្អូនចង់ឲ្យវាកាត់ក្បៀសបាទយើងកាត់កន្លែងនេះបាទវាកាត់ក្បៀសឲ្យតែវាអត់បង្ហាញនៅរៀលខាងក្រោយទេអញ្ចឹងខ្ញុំជ្រើសរើសយករៀលនេះវិញទៀតបាទអញ្ចឹងវាកាត់ក្បៀសឲ្យហើយវានឹងចេញរៀលនេះបងប្អូនបាទមើលឃើញអត់ទេវារៀង slow តិចបាទអញ្ចឹងវីដេអូនេះបាទមានតែប៉ុណ្្នឹងសម្រាប់បង្ហាញចែកជូនទៅកាន់បាទបងប្អូនជាពិសេសបាទបងប្អូនដែលចូល comment នៅក្នុងវីដេអូបាទខ្ញុំមុននឹងគាត់ចង់ឲ្យខ្ញុំបង្ហាញពីរបៀបបាទដាក់បាវកេះនៅខាងចុងនេះអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងបាទសូមអរគុណសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ